សោមស្វាគមលោកណានាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្ល្លៃៗក្នុងព្រះគម្ពីរសញ្ញាថ្មីយើងកំពុងសិក្សាគੰគីសម្បត្តិរបស់លោកយ៉ាកុបលោកយ៉ាកុបទូនមានអ្នកជឿព្រះយេស៊ូឲ្យរស់នៅស្របតាមគោលជំនឿរបស់គ្រិស្តបរិស័ទជំនឿនៃការប្រព្រឹត្ត ជាសារដ៏សំខាន់នៅក្នុងកម្មវិធីនេះព្រោះជំនឿត្រូវតែមានការប្រព្រឹត្តហើយជំនឿដែលមានការប្រព្រឹត្តនោះឈ្មោះថាជាជំនឿដែលស្លាប់តោះសូមសិក្សាកម្មវិធីយ៉ាកុបជាមួយខ្ញុំដូចតទៅមេរៀនទី6บทកម្ពីយងយ៉ាកុបជំពូក5អ្នកមាននិងអ្នកក្រការខ្លាយជាអ្នកមានមិនមែនជាបញ្ហាទេហើយការខ្លាយជាអ្នកក្រក៏មិនធ្វើឲ្យលោកអ្នក ក្លាយជាអ្នកគោរពប្រតិបត្តិដល់ព្រះជាងអ្នកដតេនោះដែរបញ្ហាមិនថិតនៅក្នុងមាសប្រតិប៉ុន្តែគឺចិត្តរបស់មនុស្សវិញនេះជាប្រសារបស់លោកយ៉ាកុបនៅក្នុងពិភពរបស់ពូរ៉ូមសម័យរបស់លោកយ៉ាកុបមិនមានវណ្ណៈកណ្ដាលទេគឺមានតែអ្នកមាននិងអ្នកក្រប៉ុណ្ណោះហើយគ្រីបបរិបត្តិភិកច្រើនចេញមកពីវណ្ណៈក្រីក្របបំផុតនិងវណ្ណៈទិសក ឥឡូវនេះលោកយ៉ាកុបលើកឡើងអំពីទំនាក់ដំណងខុសរបស់យើងចំពោះលុយរបៀបដែលយើងរកលុយនិងអ្វីដែលយើងធ្វើជាមួយនឹងលុយក្រៅពីយើងរកបានលុយព្រះយេស៊ូវគ្រីស្ទមានបន្ទូលជាច្រើនអំពីរឿងលុយកាក់ព្រះអង្គបានបង្រៀនជារឿងព្រៀបប្រដូចបីដែលជួយពន្យល់បង្ហាញអំពីចំណុចសំខាន់ដែលលោកយ៉ាកុបចង់បង្ហាញនៅទីនេះព្រះយេស៊ូវមានបន្ទូលអំពីរឿងបរិសុទ្ធអ្នកក្រមេអ្នកឈ្មោះឡាសាដែលជាអ្នកសំទៀន អង្គុយនមត់ធ ्वी របស់បារោះអ្នកមានម្នាក់នៅអវ័យដែលបានកាត់ឡើងនៅពេលដែលអ្នកទាំងពីរបានស្លាប់ទៅនៅក្នុងរឿងប្រៀបប្រដូចមួយទៀតព្រះមជាយេស៊ូបានប្រាប់អំពីបារោះម្នាក់ដែលខំប្រមូលទ្រពទុកគឺសង់ជង្រុកស្រូវមួយឲ្យធំហើយមិនដែលកិតអំពីជីវិតអស់កលសោះព្រះមជាចបានហៅបារោះម្នាក់នោះថាជាមនុស្សល្ងង់ល្ងើនៅក្នុងរឿងប្រៀបប្រដូចទី3របស់ព្រះយេស៊ូអ្នកបម្រើទុច្ចរិតម្នាក់បង្រៀនយើងថា ព្រះនឹងសួរនាំយើងមិនត្រឹមតែរបៀបដែលយើងរកលុយបានប៉ុណ្ណោះទេប៉ុន្តែក៏សួរនាំអំពីរបៀបដែលយើងចាយលុយផងដែរពេលលោកយ៉ាកុបនិយាយអំពីលុយកាក់លោកប្រមានពួកអ្នកមានឲ្យមើលឃើញលុយតាមរបៀបដែលត្រឹមត្រូវហើយនេះជាមេរៀនមួយដ៏ល្អសម្រាប់មនុស្សគ្រប់ជំនាន់តើអ្នករាល់គ្នាមិនដឹងទេឬអីថាមាសប្រាក់របស់អ្នករាល់គ្នានឹងត្រូវច្រេះស៊ីហិតអ្វីព្រោះយើងក៏នឹងត្រូវច្រេះស៊ីដែរ serde slab បំបែកបរិសុទ្ធអ្នកមានពីល ুই របស់ខ្លួនព្រះជាម្ចាស់ប្រទានទ្រព្យសម្បត្តិដល់យើងដើម្បីចែកចាយមិនមែនដើម្បីឲ្យយើងបង្គោលទុកនោះទេព្រះគម្ពីរទាំងមូលបង្រៀនយើងថាយើងគួរតែរស់នៅដោយដឹងអំពីការี้ยงត្រឡប់មកវិញរបស់ព្រះគ្រីស្ទលោកយ៉ាកុបប្រាប់យើងឲ្យរៀបចំជីវិតរបស់យើងឲ្យបានត្រឹមត្រូវមុនពេលព្រះអង្គយើងមកព្រោះបើយើងមិនធ្វើព្រះអង្គនឹងធ្វើបន្ទាប់មកលោកយ៉ាកុបមានប្រសាសន៍ថា ជីវិតអតិថិដ្ឋានរបស់យើងជាមួយព្រះគួរតែជាជីវិតមួយដែលពេញដោយភាពជាឈួលនិងចិត្តរីករាយសាទោជាខ្លាំងលោកយ៉ាកុបជាមនុស្សដែលអธิษฐานដល់អអស់ជាមេញរហូតដល់គេដាក់ងារលោកថាជង្គង់អូតចាស់ដែលមានន័យថាលោកលុតជង្គង់អธิษฐานរហូតដល់ក្បាលជង្គង់ក្រោះដោយជាជង្គង់សัตว์អូតដែលមានវ័យចាស់ក្នុងជាមនាមអ្នកនេះពេលដែលមាននាមមេញឈ្មោះតើត្រូវធ្វើដូចម្តេចលោកយ៉ាកុបមានប្រសាសត្រង់ត្រង់ថា ហើយចាស់ទុំមកអធិដ្ឋានឲ្យពីអធិដ្ឋានដែលចេញពីជំនឿនិងសង្គ្រោះអ្នកដែលឈឺនោះឲ្យព្រះម្ចាស់នឹងប្រោះគាត់ឲ្យក្រោកឡើងវិញឲ្យបើគាត់បានប្រព្រឹត្តអំពើបាបនោះគាត់នឹងទទួលបានការអត់ទោសយើងត្រូវលុនទួអំពើបាបរបស់យើងចំពោះព្រះនិងកំហុសរបស់យើងដល់គ្នាទៅវិញទៅមកប្រសិនបើលោកអ្នកធ្វើឲ្យនរណាម្នាក់រងរបួសលោកអ្នកគួរតែសារភាពកំហុសនោះនៅចំពោះគី ប៉ុន្តែជូលុនទូអំពើบาបរបស់លោកអ្នកនៅជាពព្រះសម្មើលមួយយូហានជាពុក1ខ9មនុស្សមិនអាចអត់ទោសអំពើบาបបានទេហើយក៏គ្មានគ្រូគងវិលឬអ្នកដឹកនាំណាម្នាក់អាចអត់ទោសអំពើบาបបានដែរគឺមានតែព្រះជាម្ចាស់មួយព្រះអង្គប៉ុណ្ណោះដែលអាចអត់ទោសអំពើบาបបានប៉ុន្តែពីអតិថិដ្ឋានរបស់មនុស្សដែលរស់នៅត្រឹមត្រូវជាមួយព្រះពិតជាមានអំណាចណាស់មានប្រសិទ្ធភាពណាស់ ពូកាយណាស់មនុស្សដែលអธิษฐานដល់អស្ចារ្យម្នាក់ទៀតគឺលោកអេលីយ៉ាលោកមិនមែនជាកម្ពូលវីរៈបរិសុទ្ធអ្វីទេលោកជាមនុស្សសាមញ្ញដូចយើងដែរប៉ុន្តែលោកបានអธิษฐานដោយចិត្តឆេះឈួលហើយព្រះជាម្ចាស់បានឆ្លើយតបពីអธิษฐานរបស់លោកបន្ទាប់មកជាគម្រិតចុងបញ្ចប់លោកយ៉ាកុបបានសុខគេក្រែងគេស្គាល់នាមម្នាក់ដែលមិនទាន់បានសងគ្រោះពិតប្រកបហើយវងវិញចេញពីស្ដីពិតលោកថា គំផាត់អ្នកនោះចោលទៅទៅរកគេជួងនាំគេមកវិញទោះជាគេជាមនុស្សមានបាបដែលគ្មានគេខ្មាស់ក៏ដោយនៅពេលដែលអ្នកនោះស្គាល់ការសង្គ្រោះរបស់ព្រះគ្រីស្ទទោះជាអំពើបាបរបស់អ្នកនោះធំយ៉ាងណាក៏ដោយគួងតែព្រះលិខិតរបស់ព្រះគ្រីស្ទនឹងដោះស្រាយអំពើបាបនោះបានដែរភិបអស្ចារ្យនៃការរົບជាសុចរិតដោយជំនឿគឺថានៅពេលដែលព្រះជាម្ចាស់បានអត់ទោសអំពើបាបរបស់យើងហើយនោះវាត្រូវបាត់ជារៀងរហូត គឺត្រូវបានដកចេញឆ្ងាយពីយើងដោយជៀសទិសខាងកើតនៅឆ្ងាយពីទិសខាងលិចដូចនោះដែរនេះជាសេចក្តីបញ្ចប់ដ៏អស្ចារសម្រាប់កម្មវិសបត្តិរបស់លោកយ៉ាកុបដែលនិយាយអំពីជីវិតរស់នៅរាល់ថ្ងៃអរគុណសម្រាប់ការយកចិត្តទៅដាក់សិក្សារបស់លោកអ្នកយើងបានបញ្ចប់កម្មវិសបត្តិរបស់លោកយ៉ាកុបហើយហើយយើងនៅជួបគ្នាជាថ្មីនៅក្នុងកម្មវិធីបន្ទាប់សូមព្រះជាម្ចាស់ប្រទានពរ សូមអរគុណលោកនេនាងនិងព្រៃមិត្តដែលបានតាមដានស្ដាប់នាយកសិក្សាខ្លីៗក្នុងព្រះកម្ពុជាសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជ្រម្រើថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុក្រសា FM 99.5និងវិទ្យុក្រសា FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសំឡេងនឹងមេរៀនពីកេហតទំព័រឬ mobile app របស់វិទ្យុគ្រូសាបានផងដែរដល់លោកអ្នកគ្រាន់តែវាយជា asw w w.familyfm.org <Ngly> សូមអរគុណសូមព្រះប្រទានពរ